ក្រសួងព័ត៌មានមានផែនការចំណាយថវិកាប្រមាណ200លានដុល្លារអាមេរិកសម្រាប់ការកែប្រែនៅទម្រង់ប្រព័ន្ធបច្ចេកទេសពី Analog ទៅជា Digital.ក្រសួងព័ត៌មានក្រុងចំណាយថវិកាប្រមាណ200លានដុល្លារសម្រាប់ការកែទម្រង់ប្រព័ន្ធផ្សព្វផ្សាយពី Analog ទៅជាប្រព័ន្ធ Digital ដើម្បីឆ្លើយតបទៅនឹងការវិវត្តរីចម្រើននៃបច្ចេកវិទ្យាផងនិងជាការប្រឹងប្រែងឲ្យដើរកាន់តែទៅមុខបាទនឹងបណ្ដាញផ្សព្វផ្សាយបរទេសដែលគេបានប្រើប្រាស់ទាំងស្រុងនៅប្រព័ន្ធ Digital អស់ទៅហើយនោះនេះបើតាមការលើកឡើងរបស់អាដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងពិធីបិទសិក្ខាសាលាស្ដីពីអនាគតនៃប្រព័ន្ធ Digital និងកិច្ចសហប្រតិបត្តិការអន្តរជាតិកាលពីល្ងាចថ្ងៃទី20តុល្លារនៅឯទីស្តីការក្រសួងអាដាមឃីវកញ្ញរិតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានមានប្រសាសន៍ថាយើងបានរៀបចំឲ្យមានសិក្ខាសាលានៅពេលនេះក្នុងគោលបំណងចង់ឲ្យសិក្ខាកាមទាំងអស់យល់ដឹងពីគោលបំណងនៅពេលអនាគតនិងត្រូវការអ្វីខ្លះគណៈដែលយើងនឹងដំណើរការប្រព័ន្ធ Digital នៅពេលខាងមុខនេះអាដាមថាមុនដំបូងចាំបាច់បំផុតគឺត្រូវតែត្រៀមធនធានមនុស្សជាការសំខាន់ណាស់ទាំងស្ថាប័នរដ្ឋក៏ដូចជាឯកជនព្រោះថាជាមិនរួចពីការប្រើប្រាស់នៅប្រព័ន្ធ Digital ដោយសារតែប្រទេសនៅលើពិភពលោកគេប្រើអស់ហើយបើយើងមិនប្រើគឺមិនអាចកិច្ចសហមិនអាចមាននៅកិច្ចសហប្រតិបត្តិការជាមួយគេបាននោះទេអាដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានលើកឡើងថាមូលហេតុនៃការផ្លាស់ប្ដូរប្រព័ន្ធផ្សព្វផ្សាយបែប Analog ទៅជាប្រព័ន្ធ Digital នោះគឺដោយសារតែមានការវិវត្តនៃបច្ចេកវិទ្យាម្យ៉ាងទៀតរោងចក្រជាច្រើនគេឈប់ផលិតសម្ភារៈបែប Analog ទៀតហើយដោយបង្វែរមកផលិតបែប Digital វិញបើយើងនៅបន្តប្រព័ន្ធបច្ចេកទេសបែប Analog បន្តទៀតយើងនឹងចំណាយថវិកាច្រើនលើសម្ភារៈជាងការប្រើប្រាស់បែប Digital ទៅទៀតការប្រើប្រាស់ប្រព័ន្ធបែប Digital នេះនៅពេលដែលយើងចង់លក់កម្មវិធីឬក៏ចង់ផ្សព្វផ្សាយកម្មវិធីទៅក្រៅប្រទេសមានភាពងាយស្រួលព្រោះថាវាមានគុណភាពអាដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានគឺបានបញ្ជាក់ទៀតថាក្រសួងគ្រោងនឹងចំណាយថវិកាប្រមាណជា5លានដុល្លារសហរដ្ឋអាមេរិកបាទដើម្បីបង្កើតបណ្ណសារដែលមានលក្ខណៈជាប្រព័ន្ធ Digital សម្រាប់រក្សាទុកឯកសាររបស់ក្រសួងព័ត៌មានបណ្ណសារទាំងសំខាន់ទាំងនោះគឺมันអាចខ្វះបាននៅក្នុងការថារសាឲ្យបានថារសាឯកសារឲ្យបានយូរហើយនឹងងាយស្រួលទាញយកមកប្រើប្រាស់តាមតម្រូវការដូចនេះហើយក្រសួងព័ត៌មាននឹងចំណាយថវិកាប្រមាណ5លានដុល្លារអាមេរិកដើម្បីបង្កើតនៅបណ្ណសារ Digital នៅឆ្នាំ2016ខាងមុខនេះអាដាមរដ្ឋមន្ត្រីបានបន្តទៀតថាមានស្ថានីយ៍ទូរទស្សន៍មួយចំនួនដែលដំណើរការយូរកន្លងមករូបភាពខុសពីធម្មតានៅពេលចាក់ផ្សាយហើយក៏មានទូរទស្សន៍ទំនើបមានរូបភាពច្បាស់ល្អដូច្នេះដើម្បីឲ្យគុណភាពល្អនឹងធ្វើការផ្សព្វផ្សាយទៅក្រៅប្រទេសត្រូវតែធ្វើការផ្លាស់ប្ដូរប្រព័ន្ធ Analog ទៅជាប្រព័ន្ធ Digital ពេលនេះគឺជាលើកទី1ដែលយើងបានមើលទៅលើកិច្ចការទាំងអស់នៃប្រព័ន្ធផ្សព្វផ្សាយរហូតដល់របៀបរក្សាទុកឯកសារដែលជាចំណុចសំខាន់នៅក្នុងស្ថាប័នគួរបញ្ជាក់ថាការផ្សាយតាមប្រព័ន្ធ Digital នឹងទទួលបានអត្ថប្រយោជន៍ច្រើនក្នុងនោះចំណាញ់ប្រេកង់អាចមើលបានច្រើនប៉ុស្តិ៍រូបភាពភ្លឺច្បាស់ហើយនៅពេលការដែលផ្លាស់ប្ដូរប្រព័ន្ធផ្សាយពី Analog ទៅជា Digital រួចរាល់នោះក្រសួងនឹងបន្តអភិវឌ្ឍបច្ចេកវិទ្យាថ្មីនៃប្រព័ន្ធ Digital ដែលមានដូចជា HDTV, UHTV និង 3DTV ជាដើម។